ាជាមួយនឹងបងវិជ្ជការគាត់គឺជាអ្នកទទួលខុសត្រូវកម្មវិធីអប់រំសហគមន៍ដើម្បីជួយការពារបរិស្ថានពួកយើងសូមស្វាគមន៍បងវិជ្ជការចាអរគុណច្រើនបងប្អូនពិតជាប្រសើរណាស់ដែលកុមារទាំងអស់នេះចេះព្រួយបារម្ភអំពីបរិស្ថានពួកយើងស្ទើរតែអស់ពេលវេលាទៅហើយយើងត្រូវធ្វើសកម្មភាពឲ្យបានលឿនមុនផែនដីរបស់យើងត្រូវបានរលាយទាំងស្រុងប៉ុន្តែហើយនេះជាសិទ្ធិរស់រានមានជីវិតរបស់កុមារពួកយើងត្រូវការបរិស្ថានដែលមានសុវត្ថិភាពនិងសុខភាពយើងអាចធំលូតលាស់បាននិងរៀនសូត្រតើខ្ញុំជាកុមារតើក្រុមគ្រូសាមិត្តភ័ក្តិអ្នកជិតខាងលោកគ្រូអ្នកគ្រូអាចធ្វើអ្វីបានដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងប្លាស្ទិកនេះសំណួរនេះពិតជាល្អណាស់បងអូនការប៉ាន់ស្មានការប្រើប្រាស់ថង់ផ្លាស្ទិកនៅតែទីក្រុងភ្នំពេញតែមួយប៉ុណ្ណោះគឺមានប្រមាណជាង10លានថង់ក្នុងមួយថ្ងៃយើងត្រូវគិតថាតើថង់ផ្លាស្ទិកទាំងអស់នោះនឹងទៅណាលោកសួរម៉ាក់យាយតើម៉ាក់យាយគិតយ៉ាងម៉េចដែរអំពីការប្រើប្រាស់ផ្លាស្ទិកនៅក្នុងប្រទេសកម្ពុជាយើងមកហៅសាម៉ាក់ទិញកន្ត្រកដាក់ដូចកូនដែរព្រោះឯងម៉ាក់ដាក់ស្បោងច្រើនអញ្ចឹងសម្រាប់ច្រើនណាស់ក្នុងប្រទេសកម្ពុជាយើងឡើយមានវិធីជាច្រើនដែលអាចជួយដោះស្រាយបានបដិសេធមិនប្រើថង់ផ្លាស្ទិកប្រសើរជាជាងយកលុយទៅបង់ចោលថ្លៃកាក់សំណល់ឧទាហរណ៍យកកែវឬក៏ទុយោដែកទៅក្នុងហាងកាហ្វេឬក៏តូបលក់ទឹកអំពៅយ៉ាងម៉េចដែរពេលអ្នកទៅផ្សារទិញអីវ៉ាន់យកស្បោងឬក៏កន្ត្រករបស់អ្នកដើម្បីដាក់អីវ៉ាន់ផ្សារទំនើបដែលល្អគឺគិតលុយថង់ផ្លាស្ទិកដើម្បីបញ្ឈប់មនុស្សកុំឲ្យយកថង់ផ្លាស្ទិករបស់ចោលឯផ្សារទំនើបខ្លះទៀតគឺបដិសេធមិនលក់ថង់ផ្លាស្ទិកឲ្យទៅភ្ញៀវទៀតផងកាលពីដើមឡើយពួកយើងប្រើសម្ភារៈពីធម្មជាតិក្របមហូបខ្ចប់មហូបឬក៏វិចសម្ភារៈផ្សេងៗចាប់ដើមរៀនស្វែងយល់អំពីអតីតកាលរបស់យើងអតីតកាលរបស់យើងគឺជាពេលវេលាដែលមិនបំផ្លាញផែនដីឆ្នេរនិងសមុទ្រខ្ញុំនឹងថាការពីដើមពួកយើងមិនដែលមានបញ្ហាជាមួយនឹងផ្លាស្ទិកទេឬសារធាតុពុលទេអ្វីអ្វីមានសម្រស់ស្អាតនិងមានសុវត្ថិភាពនៅក្នុងសហគមន៍យើងចាស់ព្រឹទ្ធាចារ្យមិនដែលបង្កសំរាមច្រើនទេពួកគាត់ប្រើតែរបស់ធម្មជាតិតែប៉ុណ្ណោះហើយវិញបានជាប្រទេសអភិវឌ្ឍមនុស្សនៅក្នុងសម័យឧស្សាហកម្មបានធ្វើឲ្យមានបញ្ហាធំមែនទែនដល់យើងដែលជាកុមារពួកយើងទាំងអស់គ្នាពិតជាព្រួយបារម្ភណាស់ដោយសារតែការផ្លាស់ប្ដូរទាំងនេះបានបំផ្លាញលើពិភពលោករបស់យើងចាពិតមែនហើយពិតជាឲ្យព្រួយបារម្ភណាស់នេះដោយសារតែការអភិវឌ្ឍទីក្រុងលឿនពេកមនុស្សយើងចង់ធ្វើឲ្យជីវិតរបស់ខ្លួនឯងងាយស្រួលដោយមានរថយន្តច្រើនមានផ្លាស្ទិកច្រើនមានតូបលក់អាហារតាន់ចិត្តនិងផលិតសម្ភារៈបំពែកច្រើនការប្រើប្រាស់ឧបករណ៍អគិសនីនឹងឡាក់ពួកយើងភ្លេចគិតពីផលអវិជ្ជមានដែលប៉ះពាល់ដល់ជីវិតងាយស្រួលរបស់ពួកយើងនិងបរិស្ថានត្រូវចងចាំថាឧស្សាហកម្មមានប្រាក់ចំណេញច្រើនអំពីការផលិតផលិតផលដែលមានគ្រោះថ្នាក់ទាំងអស់នេះពួកយើងទាំងអស់គ្នាពិតជាសប្បាយរីករាយណាស់ដែលបានទទួលព័ត៌មានថារដ្ឋាភិបាលរបស់យើងកំពុងត្រៀមហាងគាត់ការប្រើប្រាស់ផ្លាស្ទិកដែលប្រើប្រាស់បានតែម្ដងនៅកម្ពុជានេះគឺជាដំណោះស្រាយដែលល្អបំផុតដើម្បីកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនៅទីនេះនិងនៅលើពិភពលោកដូចនេះអ្នកទាំងអស់គ្នាបានដឹងហើយការផ្លាស់ប្ដូរត្រូវចាប់ដើមពីខ្លួនយើងជាមុនត្រូវកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកបើមិនបើយើងប្រើត្រូវប្រើផ្លាស្ទិកម្ដងហើយម្ដងទៀតកុំបោះចោលត្រូវចងចាំថាផ្លាស្ទិកអាចរស់នៅរហូតបានដល់1000ឆ្នាំផ្លាស្ទិកមិនពុកផុយរលួយឡើយពិភពលោកយើងទាំងមូលពិតជាគួរបារម្ភណាស់ពីព្រោះពួកយើងឥឡូវនេះស្ថិតនៅក្នុងគ្រោះមហន្តរាយហើយពេលនេះត្រូវភ្ញាក់ខ្លួនឡើងនិងចាប់ដើមទម្លាប់ឥឡូវនេះពួកយើងត្រូវការថែទាំភពផែនដីឲ្យមានសុវត្ថិភាពសម្រាប់អនាគតរបស់ពួកយើងទាំងអស់គ្នាតោះចាប់ដើមឥឡូវនេះសូមថ្លែងអំណរគុណដល់ពុកម៉ែបងប្អូននិងមិត្តយុវវ័យទាំងអស់ដែលបានតាមដានទស្សនានៃคลิปវីដេអូរបស់យើងហើយនៅក្នុងคลิปវីដេអូនេះគឺចង់បញ្ជាក់អំពីការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកបច្ចុប្បន្នមានស្ថាប័នមួយចំនួនបានហាមប្រាមមិនឲ្យបុគ្គលិកយកផ្លាស្ទិកចូលទៅក្នុងស្ថាប័ន
បច្ចុប្បន្ននេះអង្គការមនុស្សតប៉ាងបានរៀបចំគោលនយោបាយថ្មីមួយដែលហាមមិនអោយបុគ្គលិកយកផ្លាស្ទិកចូលទៅក្នុងស្ថាប័នដើម្បីកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកតែម្ដងសូមអរគុណ។